សុំទោសឆ្នាំនេះមានលំបាកខ្លាំងហើយទម្លាប់ហើយគឺមកពីខ្ញុំមកល្អមកពីខ្ញុំដែលធ្វើឲ្យនាងខ្លាចតែជាបែបនេះខ្ញុំមិនម៉ាននឹងប្រាពេលមួយជីវិតមកប៉ះពើនាងវិញចុះណាសៀវហ្វាំងក្នុងកាតនេះមាន 1000,000 ដូច្នេះនាងច្រើនពេកហើយខ្ញុំមិនអាចទទួលយកបានទេកុំកុសលអីអត់ត្រូវហើយនាងឈ្មោះអីទៅខ្ញុំឈ្មោះម៉ាឈៀវម៉ៃហ៎ឈ្មោះពីរោះណាឈ្មោះពីរោះតែធំយ៉ាងនេះប្រកបលើខ្ញុំមែនទេប្រកាសហើយសូមគោរពលោកស្រីសូមគោរពលោកស្រីពួកគេហៅខ្ញុំថាលោកស្រីគឺលោកស្រីរបស់លោកប្រធានមែនទេមែនហើយលោកប្រធានគាត់រក្សាការពារខ្លួនអស់រយៈពេល5ឆ្នាំមកហើយគឺដើម្បីតែចាំនាងទេខ្ញុំ5ឆ្នាំមិនប៉ះពាល់មនុស្សស្រីរយៈពេល5ឆ្នាំមែនហើយអញ្ចឹងមិនបានជាគាត់មកនៅទីនេះលោកប្រធានចូលចិត្តស្ងប់ស្ងាត់មានពេលទំនេរទៅគាត់មកមើលម្ដងអូត្រូវហើយលើកមុនគាត់កាន់ប្រអប់នោះគឺជាអ្វីទេនោះជាក្របពេជ្រផ្កាឈូងដែលមានតម្លៃមួយគ្មានពីរលើលោកនេះទេហៅថាគ្រឿងលម្អរបស់ម្ចាស់ស្ត្រីតម្លៃគឺ100 លានឯណោះណា100 លានអញ្ចឹងគាត់ឲ្យមកខ្ញុំមែនទេឈៀវម៉ៃយ៉ាងម៉េចហើយបងចរូនមួយខ្ញុំចូលជ័យហើយពេលនេះម៉ៃម៉ាំងជួយលើខ្ញុំគ្មានការសង្ស័យសូម្បីតែបន្តិចពិតជាល្អណាស់អាយ៉ាពេលនេះខ្ញុំកំពុងតែនៅវេលារបស់គេខ្ញុំមកជីវិតនេះមិនដែលបាននៅវេលាធំជាងនេះទេអារម្មណ៍មួយនេះពិតជាស្រួលខ្លាំងណាស់កុំតន់ប្រញាប់សប្បាយចិត្តពេកបន្ទាប់មកទៀតអញត្រូវទៅទល់ជាមួយនឹងមនុស្សម្នាក់អ្នកណាគេវ៉ាន់ឈិងឈ្មោះនេះមិនក៏ស្ដាប់ទៅដូចជាធ្លាប់ស្គាល់ម៉ៃម៉ាំងគេចាប់អារម្មណ៍លើនាងម្នាក់នោះនៅក្រុមហ៊ុនការពារនាងរហូតមួយរយៈមុនពួកគេនៅជាមួយគ្នាទៀតផងថាម៉េចនាងនោះស្នាក់នៅជាមួយបងប្រុសវាយរបស់ខ្ញុំដូច្នេះឯងត្រូវចាត់ការនាងឲ្យបានលឿនបើមិនចឹងទេនាងនោះនឹងគំរាមដល់ដំណើររបស់ឯងវ៉ាន់ឈិងបងប្រុសម៉ៃជីម៉ៃមិនបានជានាងមកខ្ញុំធ្វើអាហារពេលព្រឹកយកឲ្យបងញ៉ាំតនៃក្តីជីម៉ៃនាងពិតជាល្អណាស់បងប្រុសម៉ៃបងឆាប់ឡើងទៅកុំឲ្យរំខានដល់ការងារបាយបងប្រុសម៉ៃហាងជីម៉ៃណាឯងយកចិត្តទុកដាក់បានច្រើនតិចទៅប្រហែលឆ្នាំនេះនាងដើម្បីខ្ញុំពិបាកណាស់កុំមាននាងលំបាកទៀតអីបាទអរុនសួស្តីណែលោកប្រធានប្រុសព្រីនលោកប្រធានលោកកំពុងធ្វើស្អីត្រួតពិនិត្យការងារពីចម្ងាយណែហើយឯងធ្វើស្អីអ្នកនាងម៉ាបានធ្វើស៊ុបឲ្យខ្ញុំយកមកឲ្យយើងនៅសុកជំអិនស៊ុបមកធ្វើអីទៅគាត់ថាលោកប្រធានរវល់ការងារខ្លាចលោកប្រធានហន់យើងមិនញ៉ាំទេអញញ៉ាំទៅយើងផឹកទឹកវិញលោកប្រធានម៉ៃឡើងឡានចង់ជួបខ្ញុំទៅផ្ទះទៀតហើយខាងក្រៅខ្យល់ខ្លាំងឡើងឡានសិនចាំនិយាយទីនេះនៅខាងក្រោមក្រុមហ៊ុនលោកប្រធានលោកឲ្យខ្ញុំនៅទីនេះឡើងឡានរបស់លោកមិនខ្លាចបុគ្គលិកនិយាយពីលោកទេណែណាហ៊ាននិយាយដើមខ្ញុំមែនហើយក្រុមហ៊ុនមានបុគ្គលិកស្រីច្រើនយ៉ាងនេះមិនដឹងថាខ្ញុំជាមនុស្សស្រីទីប៉ុន្មានទេដែលត្រូវបានលោកប្រធានអញ្ជើញឡើងឡាន
ហេថ្ងៃនេះនាងកាត់អីបានជានិយាយចម្លែក មិនចូលចិត្តស្ដាប់លោកចាត់ទុកថាខ្ញុំមិនបាននិយាយទេ ឡើងឡានសិនទៅ សុំទៅផងមិនប្រុសខ្ញុំមកយកខ្ញុំហើយ នាងពិតជាមានប្រុសមែនដែរទេមិនក៏ខ្ញុំមិនអាចជួបនាងសោះ អាឡូលោកប្តី ស្រីម្នាក់នេះមិនតន់រៀបការផងហៅថាប្តីហើយ ប្តីអីសើឆេងខ្ញុំមានរឿងប្រញាប់បន្ទិញមិនអាចទៅយកឯងបានទេអាចរកវិធីមកវិញខ្លួនឯងមកបាយបាយអាឡូ យ៉ាងម៉េច លោកប្រធានថ្ងៃនេះរំខានលោកជូនខ្ញុំទៅផ្ទះមួយជើងហើយ ឡើងឡានអាឡូ បងប្រងម៉ៃខ្ញុំមិនសូវស្រួលខ្លួនបងមកកំដៅខ្ញុំបន្តិចបានទេ នាងយ៉ាងម៉េចហើយមិនស្រួលខ្លួនទេ គឺមិនស្រួលមួយទូខ្លួនបងឆាប់មកវិញមក បានខ្ញុំទៅលើហើយសុំទៅផងស្រាប់តែមានរឿងប្រញាប់ណាស់ មិនអីទេលោកទៅរវល់ចាស់ ឈឺមីផ្ទះរបស់ឯងធំស្គមស្កាយយ៉ាងនេះមិនសូវប៉ុន្មានទេត្រូវហើយឯងហើយនឹងលោកប្រធានមីមានទំនាក់ទំនងអីជាមួយគ្នាទេលោកស្រីពេលនេះគឺជាអនាគតភរិយារបស់លោកប្រធានឯងខ្លាចជាអនាគតភរិយារបស់លោកប្រធានយ៉ាងម៉េចឯងច្រើនមែនទេអត់មានទេអបអរសាទរផងតាមការពិតទេមានរបស់ខ្លះគឺជារបស់ឯងទីបំផុតនៅតែជារបស់នាងមិនមែនជារបស់នាងក៏នាងមិនបានយកទៅមិនបានដែរត្រូវទេត្រូវហើយវាឡើងមួយខ្នងនេះនៅមានអ្នកបម្រើទាំងនេះទៀតគឺបងប្រុសម៉ៃជាអ្នកឲ្យយើងទាំងអស់ចុះបន្តមកទៀតដំណើររបស់យើងនៅក្នុងចិត្តរបស់បងប្រុសម៉ៃប្រៀបជាមួយនឹងអ្វីក៏ខ្ពស់ជាងដែរយើងត្រូវការអ្វីក៏គាត់ឲ្យយើងដែរតើនាងចង់និយាយអ្វីជាមួយខ្ញុំឲ្យប្រកាសទេបងប្រុសម៉ៃគឺជារបស់យើងនាងឈប់មានគំនិតជុលក្បែរកូននាងនៅដើមគាត់មិនបានទេខ្ញុំគិតថាឯងយកច្រឡំហើយយើងគ្មានអារម្មណ៍ចំពោះប្រធានម៉ៃសូម្បីតែបន្តិចមានឬក៏មិនមានក្នុងចិត្តរបស់នាងដឹងច្បាស់ហើយបើសិនជានាងហៅខ្ញុំមកថ្ងៃនេះដោយសារតែនិយាយរឿងទាំងអស់នេះយើងស្ដាប់អញ្ចឹងយើងមិនកំដៅទៀតទេអីនាងស្នាក់នៅជាមួយគាត់3ថ្ងៃនាងនៅហ៊ាននិយាយថាគ្មានអារម្មណ៍ចំពោះគាត់នាងអាចបញ្ជាក់អីបានទេនៅជាមួយគ្នាហើយនៅមានធ្វើអីទៀតហេតុផលតាក់ទងនឹងរឿងមួយនេះនាងអាចទៅសួរគេដោយផ្ទាល់បានរឿងរវាងពួកនាងទាំងពីរខ្ញុំមិនចង់ពាក់ព័ន្ធជាមួយទេសូមលើកក្រោយឈប់រំខានខ្ញុំទៀតទេល្អឲ្យតែនាងចាក់ចេញពីក្រុមហ៊ុនជ័រសេចេញពីក្រុងណានយើងនឹងមិនរំខាននាងទៀតទេមិនអាចជាដាច់ខានក្រែនាងចង់បានលុយមែនទេ100ម៉ឺនគ្រប់ឬមិនគ្រប់មិនត្រូវការទេបើយើងត្រូវការលុយមែនចេះរកដោយខ្លួនឯងហើយសំដាញ់អីក៏សំដាញ់ម្លេះនាងយល់ល្អក៏យល់លុយហើយចេញទេកុំឲ្យយើងប្រែចិត្តទុនប្រយ័ត្នមួយសេនក៏យើងមិនបានទេនេះមិនកើតអីទេ បងប្រុសម៉ៃបាក់បងមិនមកទេខ្ញុំច្បាស់ជាត្រូវគេវាស្លាប់ជាមិនខានទេគឺនាងជាអ្នកវាខ្ញុំមុន តែខ្ញុំឃើញនាងវាយគេមុន វាខ្ញុំហើយឬមួយក៏មិនឲ្យខ្ញុំតដៃវិញទេ ជាមិនមានរឿងអីកើតឡើង ខ្ញុំនឹងគេគឺជាមិត្តភក្តិនៅវិទ្យាល័យខ្ញុំមានចិត្តអញ្ជើញនាងមកផ្ទះធ្វើជាភ្ញៀវមិននឹកស្មានថានាងមានដៃជើងមិនចេះស្អាតមិនត្រឹមតែលើខ្សែករបស់ខ្ញុំទេនៅវាខ្ញុំទៀនខ្សែកស្អីនាងនៅបកាយទៀនគឺនៅក្នុងកាបូបរបស់នាង យកកាបូបមកណា ខ្ញុំមិនបានលួចទេ យកមកណា ឡើងយើងតាមពិតនាងនៅទីនេះចាំយើងបើសិនជានាងត្រូវការរបស់ផ្សេងខ្ញុំអាចឲ្យនាងបានតែខ្សែកនេះជាកាដូទី1ដែលបងបានឲ្យខ្ញុំចាត់ទុកវាស្មើនឹងជីវិតរបស់ខ្ញុំ វ៉ាន់ឈិងមិនរត់ស្មានថានាងជំនុំប្រភេទនេះទេ គឺនាងមួយបង្កាច់ខ្ញុំ នាងនៅប្រកែកទៀត សូម្បីតែលោកក៏មិនជឿខ្ញុំដែរ
ខុសតាំងច្បាស់កន្លែងឲ្យខ្ញុំជឿនេះយ៉ាងម៉េច អ្នកស្អាតស្អំគឺស្អាតស្អំចឹងណាក៏ខ្ញុំមិនបានលួចបងប្រុសម៉ៃខ្ញុំដូចជាវិលមកនេះ វ៉ាន់ឈិញនាងទៅខ្ញុំចង់ឃើញនាងទៀតទេនៅធ្វើនៅណាទៀតចេញទៅបងប្រុសម៉ៃនេះគឺជាឈាមរបស់ខ្ញុំ នេះជាអ្នកធ្វើហើយ ខ្ញុំមិនអីទេ ខ្ញុំហូរច្រាច់យ៉ាងនេះនៅនិយាយថាមិនអីទៀតខ្ញុំមិនដឹងស្មានថាវ៉ាន់ឈិញគេធ្វើរឿងបែបនេះទៅរួច ខ្ញុំពិតជាមិនអីមែននាងក៏មិនមានចេតនាដែរ នាងចាត់ទុនពេកហើយមកហៅគ្រូពេទ្យមក ចាបាន គឺជាលោក សេឈិញមិនបានជានាងធ្លាក់ខ្លួនយ៉ាងនេះ បងប្រុសម៉ៃកុំទុកខ្ញុំចោលតែម្នាក់ឯង បានខ្ញុំមិនទៅទេ ឈិនហុងថៃលោកលេងខ្ញុំ ណែសេឈិញនាងមានរបួសហើយខ្ញុំត្រូវតែជួយនាងទៅពេទ្យណានេះជាឆ្កែដែលតាមម៉ៃម៉ាំងតើសេឈិញខ្ញុំជួយនាងទៅពេទ្យចោលណាដំបូងរបួសហើយនៅហូរឈាមចាស់យ៉ាងនេះទៀតលេងតើការដៃហើយសំណាងរបួសមិនសូវធ្ងន់ទៅពេញសម្រាប់ពីថ្ងៃទៅ អរគុណគ្រូពេទ្យ ណែសេឈិញនាងរបួសហើយខ្ញុំគ្រានាងមក មិនបាច់លោកគ្រាទេ បាននាងដាក់ខ្លួនឯងបានហើយឬនៅអានេះវើយមិនកណ្ដាលតាមម្លេងយ៉ាប់មិនឯងនេះវើយសេឈិញមិនយប់ហើយខ្ញុំជូននាងត្រឡប់ទៅផ្ទះវិញលោកប្រធានយ៉ាងម៉េចមានខ្ញុំនៅជិនហងថាមិនហ៊ានប៉ះពាល់នាងទេអញ្ចឹងលោហើយលោកប្រធានស្រឡាញ់វ៉ាន់ឈិញឬក៏ម៉ាឈីមីខ្ញុំមានតែអារម្មណ៍អរគុណនាងតែប៉ុណ្ណោះក្រោយពីមុនលោកនិយាយថាអ្នកដែលជួយជីវិតរបស់លោកប្រធាននឹងធ្វើជាលោកស្រីនោះអីឯងទៅសើបមើលបន្តិចទៅរឿងការប្រយុទ្ធមិញយើងមានអារម្មណ៍ថាដូចជាមិនស្រួលខ្ញុំនិយាយឲ្យលោកប្រធានយប់មិញខឹងជ្រុលពេកវ៉ាន់ឈិញមិនសមជាមនុស្សចេះលូកលាន់ទេបានខ្ញុំទៅសើបមើល វ៉ាន់ឈិងលោកប្រធានម៉ៃរ៉ូនាងលោកប្រធានម៉ៃ របួសដៃយ៉ាងម៉េចទៅហើយ បើលោកចង់មកជប់ការងារខ្ញុំលោកអាចនិយាយត្រង់ៗបានខ្ញុំអាចទៅបានគ្រប់ពេល ខ្ញុំមិនមានន័យបែបនោះទេ ក្រែងលោកថាមិនចង់ជួបខ្ញុំទៀតមែនទេ នោះជាសម្ដែងខឹងរបស់ខ្ញុំ ជារឿងខ្ញុំលួចរបស់ក្រុមហ៊ុននៅទុកមនុស្សដូចជាខ្ញុំមិននៅទៀតទេ រឿងមួយនេះខ្ញុំសើចច្បាស់បាននាងមិនជាអ្នកលួចខ្ញុំច្បាស់ជាសងភាពបរិសុទ្ធទៅនាងវិញជាមិនខាន បរិសុទ្ធឬមិនបរិសុទ្ធលែងសំខាន់ហើយខ្ញុំគ្រាន់តែសង្ឃឹមថាលោកហើយនឹងអនាគតភរិយារបស់លោកនៅថ្ងៃក្រោយខ្ញុំមករំខានខ្ញុំទៀត អ្នកណាប្រាប់នាងថាគឺជាអនាគតភរិយា អ្នកទាំងពីរមានទំនាក់ទំនងអីខ្ញុំមិនចង់ដឹងទេហើយក៏មិនខ្វល់ដែរលោកប្រធានបើគ្មានរឿងអីផ្សេងទៀតទេខ្ញុំទៅសិនហើយ នាងមិនក៏ឡើងឡានរបស់ឈៀវហុងខាងណែលោកប្រធានមិនបានជាលោកផឹកច្រើនទៀតហើយយ៉ាឲ្យយើងវិញណែលោកប្រធានលោកឈប់ផឹកទៅណាជឿហ្វឹងយើងពិតជាគ្មានបានការលោកប្រធាននិយាយស្អីបើលោកប្រធានគ្មានបានការណាបានការទៅរឿងការងារឲ្យតែយើងក៏វាដៃគឺអាចហាក់ចោះហាក់ភ្លាមបានតែនៅលើរឿងស្នេហា
សូម្បីតែមនុស្សដែលខ្លួនស្រឡាញ់ក៏រក្សាមិនបានដែរលោកប្រធាននិយាយស្អីហ្នឹងវ៉ាន់ឈិងរត់ទៅនៅជាមួយអ្នកផ្សេងហើយហានាងឡើងឡានរបស់ឈៀវហុងថៅ លោកប្រឈិនថ្ងៃនេះដែលចេញលោកមកញ៉ាំបាយគឺចង់អរគុណលោកថ្ងៃនេះដែលបានជួយខ្ញុំប៉ុន្តែខ្ញុំសង្ឃឹមថាថ្ងៃក្រោយបាយមកពេលនេះហើយពួកយើងទាំងពីរមិនបាច់មានទំនាក់ទំនងអីជាមួយគ្នាទៀតទេ អត់ទេសេឈិងខ្ញុំបានជួយជីវិតរបស់នាងនាងគិតថាបាយមកពេលនេះគឺដោះស្រាយចប់ហើយតើមិនដែរទេហ៎ លោកប្រឈិនមានរូបរាងស្អាតបានតើលោកប្រុសមានមូលហេតុអ្វីបានជួយខ្ញុំលោកដឹងក្នុងចិត្តច្បាស់ហើយ ស្រីចង្រៃសម្ដែងធ្វើបរិសុទ្ធស្អីថ្ងៃនោះបើមិនសៀវហ្វឹងនៅយើងចាត់ការនាងតាំងតែពីយូរមកហើយពេលនេះគឺនាងជាអ្នកជូនមកដល់មាត់ទ្វារដោយខ្លួនឯងទេបានបាយមកពេលនេះហើយពួកយើងអាចបំបីគ្នាទៅណោះហើយមកនាងផឹកស្រាមកការនេះសិនទៅពួកយើងទាំងពីរអ្នកលេងជពាក់គ្នាទៀតហើយណាយ៉ាងម៉េច ក្តៅណាស់ ហើយក្រអូបណាស់ ចាប់ចេញទៅ យ៉ាវ៉ាន់ឈិងអាទេបំផុតលើកនេះខ្ញុំអាចបាននាងហើយទៅចោលនាងទៅចាប់ទៅហើយយ៉ាអូយអូចង្កេះរបស់ខ្ញុំអូយហាម៉ៃម៉ាឈិនហងថោឯងហ៊ានប៉ះពាល់មនុស្សស្រីរបស់យើងហាណែអូយណែអូយមនុស្សស្រីរបស់លោកមិនមែនមកឈៀវម៉ៃទេសរុបទៅមនុស្សស្រីណាខ្លះជារបស់លោកហើយក៏ខ្វល់ថាយើងមានមនុស្សស្រីប្រហែលនេះខ្ញុំប្រាប់អញហើយកុំឲ្យប៉ះពាល់នាងឯងនៅតែមិនស្ដាប់អីតើមិនស្ដាប់អីហើយម៉ៃម៉ាងលោកឈួតហើយបែរទេរបស់ដែលលោកចែកចង់បានហើយតែអ្នកផ្សេងយកបាត់បានមែនអីចេញទៅចេញវ៉ាន់ឈិងតើអូនមានការអីដែរទេ ជួយខ្ញុំបន្តិច នាងត្រូវគេដាក់ថ្នាំហើយណែវ៉ាន់ឈិងមើលខ្ញុំមកច្បាស់ថាខ្ញុំជានរណា លោកគឺមនុស្សចោលម៉ាស៊ីនម៉ៃម៉ាង អញ្ចឹងនាង លោកបានធ្វើអីដាក់ខ្ញុំ កាលពីយប់មិញនាងត្រូវគេដាក់ថ្នាំខ្ញុំបានជួយនាង លោកជួយខ្ញុំដោយវិធីបែបនេះខ្ញុំចង់មកសៀតឆ្លៀតរកាសក្នុងពេលអាសន្ន វ៉ាន់ឈិងខ្ញុំទទួលខុសត្រូវចំពោះនាង ណាលោកទទួលខុសត្រូវលោកឆាប់ចេញទៅខ្ញុំមិនចង់ឃើញលោកទៀតទេ ខ្ញុំសុំទោស ចាប់ហើយប្រសិនបើម៉ាក់ខ្ញុំដឹងប្រកាសជាចាប់មែនទែនហើយ ខ្ញុំគ្មានអំណងទេកាលពីយប់មិញខ្ញុំបានធ្វើបានដែរ ឆាប់បិទមាត់ទៅ នាងស្ងប់អារម្មណ៍តិចទៅ ចេញទៅឥឡូវនេះទៅខ្ញុំមិនចង់ឃើញមុខលោកទេចេញទៅឆាប់ចេញឥឡូវនេះទៅ បាន ខ្ញុំមិនបានត្រឡប់ទៅផ្ទះពេញមួយយប់ហើយនៅដែរជាមួយមនុស្សប្រុសទៀតចាប់ហើយពិតជាចាប់ហើយវ៉ាន់ឈិងយើងបានប្រាប់ឲ្យថាកុំឲ្យមានស្នេហ៍ហើយហ៊ានមកបាក់បន្ទប់ស្ថានភាពផងវ៉ាន់ឈិងក្មេងក្បាលខូចអញនេះឆាប់ចេញមកបើឲ្យយើងចាប់បានអញដឹងគ្នាជាមួយយើងហើយហេតុអីក៏មករត់ដល់ទីនេះលឿនម្ល៉េះតើត្រូវធ្វើយ៉ាងម៉េចទេ លោកប្រធានឬខ្សែកនោះខ្ញុំបានសិបច្បាស់ហើយគាត់ជិះទៅចាប់ប្រកាន់ទេខ្ញុំបានចោទប្រកាន់ខុសហើយទៅវិញចាំនិយាយទៀត ត្រឹមតែចន្ទទី2ប៉ុណ្ណឹងអាចនឹងមិនមានរឿងអីទេ